លើកឡើងព័ត៌មានបន្តតកតងទៅនឹងការងារដោះមីននៅក្នុងប្រទេសកម្ពុជាវិញម្ដងទស្សនិកជននៅក្នុងចំនួនប្រវាងអាយដាមទេសរ៉តមន្ត្រីលីថុចដែលជាអនុប្រធានទី1អាជ្ញាធរមីនកម្ពុជាជាមួយនឹងឯកអគ្គរដ្ឋទូតសហព័ន្ធរុស្ស៊ីប្រចាំនៅព្រះរាជាណាចក្រកម្ពុជានៅថ្ងៃនេះភេកីរុស្ស៊ីគឺបានយល់ព្រមទៅលើសំណើរបស់កម្ពុជាចំនួន3ចំណុចដែលជួយទៅលើការងារដោះមីននៅក្នុងប្រទេសកម្ពុជាបន្តទៀត អាយ៉ាដាមទេសរ៉តមន្ត្រីលីថុចបានផ្ដល់បទសម្ភាសន៍ឲ្យមីធីវីថានៅក្នុងការពិភាក្សាការងារនោះកម្ពុជាបានស្នើទៅស្ថានទូតរុស្ស៊ីចំនួន3ចំណុចដើម្បីជួយវិស័យដាស់មីននៅកម្ពុជាដែលក្នុងនោះរួមមានទី1ធនធានថវិកាដើម្បីគ្រប់គ្រងការបោះសម្អាតមីន2ការបណ្ដុះបណ្ដាលចំណេះដឹងបោះសម្អាតមីនព្រោះក្រុមមីនមួយចំនួនផលិតនៅប្រទេសរុស្ស៊ី3គ្រប់គ្រងលើសម្ភារៈបោះសម្អាតមីននៅកម្ពុជាជាការឆ្លើយតបស្ថានទូតរុស្ស៊ី
ថាភិបាលកម្ពុជាដែលបានទប់ស្កាត់ COVID-19 យ៉ាងមានប្រសិទ្ធភាពនៅកម្ពុជាជាមួយពីរុស្ស៊ីអញ្ចឹងថ្ងៃនេះគាត់មកជួបជាមួយនឹងយើងខ្ញុំដើម្បីបញ្ជាក់ពីឆន្ទៈនិងគោលបំណងរវាងប្រទេសរុស្ស៊ីនិងកម្ពុជាយើងលើវិស័យសកម្មភាពមីនបោះសម្អាតមីននេះកម្មភាពមីននេះយើងធ្លាប់មានកិច្ចសហការរវាងកម្ពុជានិងរុស្ស៊ីលើវិស័យនេះជាបន្តបន្ទាប់មកហើយដូចជាការចូលរួមប្រជុំអន្តរជាតិដែលរៀបចំដោយសហព័ន្ធដែលរុស្ស៊ីឬកម្ពុជានឹងមានការឆ្លើយឆ្លងគ្នាអញ្ចឹងនៅពេលខាងមុខទៀតនេះអាយដាមកែរទូបានសន្យាថានឹងធ្វើការនឹងជាមួយក្រសួងស្ថាប័នរបស់គាត់ដើម្បីរកលទ្ធភាពជួយវិស័យសកម្មភាពមីននៅកម្ពុជាយើងដែលគាត់កត់សរសើរដែលចំពោះជោគជ័យសមិទ្ធផលដែលយើងធ្វើបាននេះគាត់សរសើរដល់រដ្ឋាភិបាលសរសើរដល់សម្ដេចនាយករដ្ឋមន្ត្រីរបស់យើងមិនសរសើរត្រឹមតែការគ្រប់គ្រងកូវីដបានជោគជ័យនេះទេតែធ្វើឲ្យគាត់មានឱកាសធ្វើដំណើរទៅទូទាំងប្រទេសកម្ពុជាបានដោយសារសម្ដេចតេជោគ្រប់គ្រងបញ្ហាកូវីដនេះបានទាំងស្រុងអញ្ចឹងគាត់អរគុណសម្ដេចនិងគាំទ្រនិងសូមសរសើរដល់សម្ដេចនាយករដ្ឋមន្ត្រីរបស់យើងនិងរដ្ឋាភិបាលយើងទាំងមូលអញ្ចឹងគាត់សន្យាថាគាត់នឹងធ្វើការជាមួយនឹងស្ថាប័នរបស់គាត់មានក្រសួងការពារជាតិមានក្រសួងសន្តិសុខសង្គមដែលតាក់ទងការងារបោះសម្អាតមីននេះដែរជាមួយអាជ្ញាធរមីនកម្ពុជាយើងដើម្បីពង្រឹងនៅកិច្ចសហប្រតិការលើវិស័យបោះសម្អាតមីននេះរវាងប្រទេសយើងទាំងពីរនេះក្នុងអនាគតទំនាក់ទំនងកម្ពុជារុស្ស៊ីមានអាយុកាលជាង60ឆ្នាំមកហើយដែលមានលក្ខណៈជាប្រវត្តិសាស្ត្រជួយគ្នាទៅវិញទៅមកលើគ្រប់វិស័យសម្រាប់វិស័យដោះមីនរុស្ស៊ីបានជួយកម្ពុជាតាំងពីឆ្នាំ2000មកទៅលើការផ្លាស់ប្តូរបទពិសោធន៍វិស័យមីននិងសកម្មភាពផ្សេងៗមួយចំនួនទៀតជាការកត់សម្គាល់កម្ពុជាមានសក្តិធនយមខ្ពស់ចំពោះវិស័យសកម្មភាពមីននៅកម្ពុជាក្នុងគោលដៅបោះសម្អាតមីនប្រឆាំងមនុស្សឲ្យអស់ពីតំបន់ដែលបានកំណត់រួចមកហើយនៅត្រឹមឆ្នាំ2025ប្រការនេះនឹងតម្រូវឲ្យមានការពង្រឹងកិច្ចប្រឹងប្រែងបន្ថែមទៀតក្នុងការសម្របសម្រួលដំណើរការធ្វើផែនការនិងការចាត់អាទិភាពដើម្បីឲ្យធនធានដែលខ្សត់ខ្សោយត្រូវបានបម្រើចំគោលដៅយ៉ាងប្រសើរបំផុតក្នុងការពង្រឹងវិធីសាស្ត្ររំដោះផ្ទៃដីឧបករណ៍និងបច្ចេកទេសបោសសម្អាតនិងការជំរុញការស្រាវជ្រាវឲ្យបានជាប់លាប់ហើយពិសេសជាងនេះទៅទៀតគឺការគ្រប់គ្រងហិរញ្ញវត្ថុឲ្យបានគ្រប់គ្រាន់